ជំរាបសួរទូរទស្សនិកជនខ្ញុំបាទសុភ័ក្រហើយថ្ងៃនេះផងដែរខ្ញុំបាទមានប្រធានបទមួយទាក់ទងនឹងជំងឺអេដនិងមេរោគអេដដែលយើងបានអញ្ជើញវាគ្មិនកិត្តិយសគឺលោកវិជ្ជបណ្ឌិតភឿននរធីដែលលោកអញ្ជើញមកពីអង្គការមូលនិធិថែទាំសុខភាពអ្នកជំងឺអេដដែលហៅកាត់ថា AHF ជំរាបសួរលោកវិជ្ជបណ្ឌិតជំរាបសួរបាទអរគុណលោកវិជ្ជបណ្ឌិតដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមក្នុងការផ្ដល់បទសម្ភាសន៍នៅថ្ងៃនេះផងដែរហើយខ្ញុំបាទមានសំណួរមួយចំនួនដើម្បីសាកសួរលោកវិជ្ជបណ្ឌិតទាក់ទងទៅនឹងជំងឺអេដនិងមេរោគអេដផងដែរបាទលោកចំដិតអ្វីត្បិតថាជំងឺអេដនិងមេរោគអេដនរណាក៏គាត់បានដឹងស្រាប់ហើយប៉ុន្តែគាត់មិនបានដឹងឲ្យបានស៊ីជម្រៅទាក់ទងទៅនឹងការចម្លងមេរោគនេះប៉ុន្មានទេអញ្ចឹងលោកវិជ្ជបណ្ឌិតអាចជម្រាបបានទេថាអ្វីដែលហៅថាមេរោគអេដបាទជាបឋមសូមជម្រាបសួរដល់ទស្សនិកជនទាំងអស់បាទថ្ងៃនេះខ្ញុំមានឱកាសដែលបានអូនមកសម្ភាសន៍ទាក់ទងទៅនឹងជំងឺអេដមេរោគអេដបាទមេរោគអេដជាមេរោគមួយដែលវារីករាលដាលឆ្លងតាមរយៈសារធាតុរាវមួយចំនួនដូចជាឈាមទឹកកាមបរោះឬក៏ទឹកអំបិលរបស់ស្ត្រីហើយមេរោគនេះកាលណាដែលវាឆ្លងចូលទៅក្នុងខ្លួនរបស់យើងហើយវានឹងទៅបំផ្លាញប្រព័ន្ធការពាររបស់យើងបន្តិចម្ដងប្រសិនបើពុំមានការព្យាបាលទេមេរោគនេះនឹងវិវត្តទៅជាចង្កោមរោគសញ្ញាមួយចំនួននៃជំងឺដែលបណ្ដាលមកពីប្រព័ន្ធការពាររបស់យើងវាចុះខ្សោយហើយជាចុងក្រោយវាបណ្ដាលឲ្យកើតជាជំងឺអេដតែម្ដងបាទម្យ៉ាងវិញទៀតមេរោគនេះគឺថាវាខុសពីមេរោគដទៃទៀតត្រង់ថាកាលណាដែលវាឆ្លងចូលក្នុងខ្លួនយើងហើយប្រព័ន្ធការពាររបស់យើងមិនអាចកម្ចាត់វាទាំងស្រុងបានទេទោះបីជាយើងត្រូវការព្យាបាលក៏ដោយបាទអរគុណលោកវិជ្ជបណ្ឌិតអញ្ចឹងខ្ញុំបាទសូមសាកសួរសំណួរមួយទៀតចាប់សួរថាតើមេរោគអេដអាចចម្លងបានតាមរយៈអ្វីដែរបាទមេរោគអេដគឺថាវាឆ្លងតាមរយៈ4របៀបធំទី1គឺឆ្លងតាមការរួមភេទការរួមភេទមាន2គឺថាពីបុរសទៅស្ត្រីតាមរយៈទ្វីមាសទី2អាចឆ្លងពីបុរសទៅបុរសតាមការរួមភេទតាមរំកូដទី2ឆ្លងពីម្ដាយទៅកូនពេលដែលម្ដាយគាត់មានផ្ទៃពោះហើយមានផ្ទុកមេរោគអេដនោះអាចឆ្លងទៅកូនទី3ឆ្លងតាមរយៈការបញ្ចូលឈាមបាទហើយទី4នោះគឺថាឆ្លងតាមរយៈការប្រើប្រាស់ស៊ីរ៉ាំងឬក៏មជុលរួមគ្នាអរគុណលោកចំណាត់អញ្ចឹងខ្ញុំបាទមានសំណួរមួយចង់សាកសួរដែរតើអ្វីទៅដែលជាដំណាក់កាលដំបូងនៃការឆ្លងមេរោគបាទដំណាក់កាលដំបូងនៃការឆ្លងមេរោគអេដឬក៏ភាសាអង់គ្លេសគេហៅថា window period គឺជារយៈកាលដំបូងដែលយើងឆ្លងមេរោគនោះគឺថាចូលមកក្នុងខ្លួនរបស់យើងប៉ុន្តែយើងធ្វើតេស្ត rapid ឬក៏យើងធ្វើតេស្តរោគប្រព័ន្ធការពារឆ្លើយតបជាមួយនឹងមេរោគអេដហ្នឹងវាមិនទាន់ឃើញមិនន័យថាយើងឆ្លងមេរោគហ្នឹងហើយប៉ុន្តែគាត់ថាយើងធ្វើតេស្តឈាមហ្នឹងវាមិនទាន់ឃើញមិនន័យថាយើងហ្នឹងវាអត់មានជំងឺហ្នឹងទេគ្រាន់តែថារយៈពេលដែលប្រព័ន្ធការពារវានៅតិចតួចដែលវាមិនទាន់មើលឃើញដូច្នេះវាចាក់ត្រូវការពេលប្រហែលជា3ខែទៅ6ខែដើម្បីយើងបញ្ជាក់ថាយើងឆ្លងមេរោគអេដហ្នឹងឬក៏អត់ប៉ុន្តែបច្ចុប្បន្ននេះគឺថាមានតេស្តមួយចំនួនដែលគេអាចរកមេរោគអេដនេះក្នុងរយៈពេលខ្លីបានបាទមួយអាទិត្យទៅពីអាទិត្យបានបន្ទាប់ពីឆ្លងបាទតើបច្ចុប្បន្ននេះមេរោគអេដយើងអាចព្យាបាលបានហើយនៅបាទអរគុណក៏ល្អបាទបច្ចុប្បន្ននេះគឺថាយើងមិនទាន់មានឱសថណាដែលអាចព្យាបាលជំងឺអេដនេះឲ្យវាជាទាំងស្រុងឬក៏យើងហៅថាជាដាច់នេះបានទេដោយសារមេរោគនេះគឺជាប្រភេទមេរោគមួយដែលវាសង្ងំនៅក្នុងកោសិការបស់យើងដែលថ្នាំមិនអាចទៅសម្លាប់មេរោគនេះបានទេនៅពេលដែលវាសង្ងំទៅក្នុងកោសិការបស់យើងប៉ុន្តែយើងមានឱសថប្រឆាំងជាមួយនឹងមេរោគអេដដែលយើងហៅថា ARV បាទឱសថ ARV នេះគឺជាឱសថមួយដែលវាអាចធ្វើឲ្យប្រព័ន្ធការពាររបស់យើងរឹងមាំធ្វើឲ្យយើងមានសុខភាពល្អហើយវាទប់ស្កាត់ការឆ្លងទៅអ្នកដទៃបានជាពិសេសបើសិនជាយើងដឹងខ្លួនថាយើងមានជំងឺអេដហើយយើងទៅរកសេវាព្យាបាលភ្លាមៗគឺថាយើងមានឱកាសខ្ពស់ក្នុងការធ្វើឲ្យសុខភាពរបស់យើងកាន់តែល្អប្រសើរហើយយើងអាចធ្វើការងារបានឬក៏មានអាយុយឺនយូរដូចអ្នកដែលមិនមានទុកមេរោគអេដនេះ បាទ
ចឹងដែរបាទអរគុណលោកវិជ្ជបណ្ឌិតអញ្ចឹងលោកវិជ្ជបណ្ឌិតអាចជម្រាបបានទេថាតើការធ្វើតេស្តនៃការព្យាបាលភ្លាមៗតើសត្វ AOV គេចាប់យ៉ាងដូចម្ដេចដែរការធ្វើតេស្តភ្លាមនិងព្យាបាលភ្លាមវាមានសារៈសំខាន់ណាស់ទី1កាលណាមេរោគនេះវាមិនទាន់រីករាលដាលខ្លាំងនៅក្នុងខ្លួនរបស់យើងគឺថាយើងឆាប់ព្យាបាលទៅវាធ្វើឲ្យយើងនឹងមានសុខភាពល្អទី2វាទប់ស្កាត់ការឆ្លងទៅអ្នកដទៃបានអញ្ចឹងអមមិនលោកជំរាបបានជម្រាបជូនថាយើងមានឱសថ ARV ដែលជាឱសថប្រឆាំងនឹងមេរោគអេដសអញ្ចឹងលោកវិជ្ជបណ្ឌិតអាចជម្រាបបានទេថាតើឱសថនេះមានអត្ថប្រយោជន៍អ្វីខ្លះបាទឱសថប្រឆាំងជាមួយមេរោគអេដសឬក៏យើងហៅថា ARV នេះគឺថាវាមានសារៈសំខាន់ណាស់វាជាប្រភេទឱសថដែលប្រឆាំងការរីកលូតលាស់ឬក៏បំបែកខ្លួនរបស់មេរោគនៅក្នុងខ្លួនរបស់យើងដូច្នេះវាធ្វើឲ្យប្រព័ន្ធការពាររបស់យើងនឹងឡើងរឹងមាំយើងមានសុខភាពល្អប៉ុន្តែបើសិនជាយើងលេបឱសថនេះមិនបានត្រឹមត្រូវទេវាអាចប្រឈមនឹងការស្លងថ្នាំដូច្នេះវាមានសារៈសំខាន់ណាស់បើសិនជាយើងលេបបានត្រឹមត្រូវហើយការលេបថ្នាំត្រឹមត្រូវនោះមានន័យថាម៉េចមានន័យថាទី1គឺថាយើងត្រូវលេបឲ្យបានទៀងទាត់តាមពេលកំណត់ឧទាហរណ៍ថាម៉ោង7ព្រឹកគឺថាដល់ម៉ោង2ព្រឹកចឹងទី2លេបទៅតាមកម្រិតថ្នាំដែលបានផ្ដល់ឲ្យគឺថា1គ្រាប់ឬក៏2គ្រាប់ក្នុងមួយថ្ងៃហើយទី3គឺថាសំខាន់គឺថាត្រូវលេបឲ្យបានទៀងទាត់ជាប់ជាប្រចាំមិនអាចឈប់មួយថ្ងៃណាបានទេបាទហើយម្យ៉ាងទៀតបើសិនជាយើងមានអាហាររូបត្ថម្ភវាកាន់តែធ្វើឲ្យសុខភាពរបស់យើងវាកាន់តែប្រសើរថែមទៀតបាទសូមអរគុណលោកវិជ្ជបណ្ឌិតចេញពីចុងក្រោយតើលោកវិជ្ជបណ្ឌិតមានអ្វីផ្ដាំផ្ញើដល់ទស្សនិកជនដែលកំពុងតែតាមដានវីដេអូនេះដែរបាទជាចុងក្រោយខ្ញុំមានការផ្ដាំផ្ញើមួយចំនួនបាទដូចតទៅទី1ប្រសិនបើបងប្អូនដែលមានការសង្ស័យថាឆ្លងមេរោគអេដសនេះគឺបងប្អូនត្រូវប្រញាប់ទៅធ្វើតេស្តរកមើលថាយើងមានជំងឺនេះឬក៏អត់ប្រសិនបើយើងរកឃើញថាយើងមានផ្ទុកមេរោគនេះយើងត្រូវប្រញាប់ទៅរកការព្យាបាលភ្លាមពីព្រោះការព្យាបាលភ្លាមនេះវាមានសារៈសំខាន់ណាស់ដូចខ្ញុំបាននិយាយខាងដើមអញ្ចឹងទី1គឺថាវាជួយឲ្យយើងមានសុខភាពល្អទី2គឺថាវាទប់ស្កាត់ការឆ្លងទៅអ្នកដទៃបានបាទបន្តមកទៀតក្រោយពីយើងបានទទួលការព្យាបាលហើយយើងត្រូវលេបថ្នាំឱសថ ARV នេះឲ្យបានត្រឹមត្រូវដើម្បីការពារកុំឲ្យវាមានគេហៅថាការស៊ាំជាមួយនឹងថ្នាំដែលវាជាការពិបាកព្យាបាលអាចបណ្ដាលឲ្យទៅជាជំងឺឬក៏អាចឲ្យស្លាប់បានបើសិនបើយើងលេបមិនបានត្រឹមត្រូវទេនោះបាទដូច្នេះការផ្ដាំផ្ញើខ្ញុំផ្ដោតសំខាន់ទៅលើការលេបថ្នាំថ្មិចឲ្យបានត្រឹមត្រូវបាទពីចុងក្រោយខ្ញុំសូមអរគុណទស្សនិកជនដែលបានស្ដាប់ការវិភាគរបស់ខ្ញុំបាទខ្ញុំបាទសូមអរគុណលោកវិជ្ជបណ្ឌិតដែលបានចំណាយពេលវេលាដ៏មានតម្លៃផ្ដល់កិច្ចវិធីជាមួយខ្ញុំបាទថ្ងៃនេះផងដែរហើយខ្ញុំបាទក៏សូមគោរពជូនពរដល់លោកវិជ្ជបណ្ឌិតឲ្យជួបទៅនឹងសុខសុវត្ថិភាពចូលទៅទីមានបាននៅគ្រួសារមានសុភមង្គលផងដែរខ្ញុំបាទសុភ័ក្រនិងលោកវិជ្ជបណ្ឌិតសូមអរគុណសូមគោរពលា